ាសូមជាដៃខាងខាងរបស់គ្នាបាទបាទសូមជម្រាបទៀតដៃតោអាយដាមកែរិទ្ធិទូតយើងម្ដងទៀតបាទបាទសូមអរគុណទៀតណាបាទបាទបាទសូមជម្រាបទៀតជូនអាយដាមកែរិទ្ធិទូតយើងម្ដងទៀតបាទសូមអរគុណទៀតណាបាទទាំងអស់ដែលមានវត្តមាននៅទីនេះបាទសូមគ្រប់គ្រប់ឈរឡើងបាទទុំជាតិនៃព្រះរាជាណាចក្រកម្ពុជាគ្រប់បាទសូមទ្រង់អំលោកជំទាវអស់អស់លោកកូនស្រីនាងណាមេតាសុរុងអេយ៉ាបាទជាម្ដងទៀតគ្នាកម្មជារបស់យើងបាទគឺអាយដាមឡុងនេះមកបាទសូមគំលែងទៅដៃជូនដល់បងអាយដាមឡុងនេះមកមួយបាទបាទសូមអរគុណថាចប់ផ្សាយរក្សានៅវប្បធម៌ទំនៀមទម្លាប់ប្រពៃណីជាតិរបស់ខ្មែរយើងផងដែរដែលខ្ញុំបកអនាខ្ញុំសូមគោរពយ៉ាងខ្ពង់ខ្ពស់បំផុតពីកទូThank you.
ួតបាទសូមសម្ដែងចិត្តឲ្យដល់ក្រុមតារាសម្ដែងមើលបាទសម្ដែងបាទyou
អរគុណI'm not sure.
Oh,